ទីចម្រៀងនៅប្រិយមិត្តថ្ងៃនេះគឺបទ Slot អើយប្រុស Slot ច្រៀងដោយអ្នកចម្រៀងសឺណាវីបទនេះសូមឆ្លើយតបតាមសំណូមពររបស់ម្ចាស់លិខិតកញ្ញានៅភូមិបាយ៉ាមស្រុកយើងហាយខេត្តត្រាវែងចាជាដំបូងម្ចាស់លិខិតសូមគោរពផ្ញើជូនលោកឪពុកអ្នកម្ដាយជាទីស្រឡាញ់របស់ខ្លួនបន្ទាប់មកសូមគោរពផ្ញើជូនលោកគ្រូសិស្សគ្រូហ៊ីតនៅស្រុកកៅងាលោកតាវាសនានៅភូមិកំពង់ស្លាបងរតនានៅថ្នដូងបងរដ្ឋានៅកំពង់ស្លាមិត្តថាន់នៅភូមិតាសាច់មីងរតនាមីងលីបងកន្ធាបងថននៅភូមិថ្នអណ្ដូងជាមួយគ្នាក្រណារីវិកំសានផងដែរក្រោយពេលសម្រាប់ពីកាងារI'm not afraid to die.
បទចម្រៀងនេះនាទីយើងខ្ញុំសូមឆ្លើយតបតាមសំណុំពររបស់ម្ចាស់លិខិតថន់នៅភូមិតាសិតស្រុកជាងហាយខេត្តត្រាវែងចាជាដំបូងម្ចាស់លិខិតសូមគោរពផ្ញើជូនលោកឪពុកអ្នកម្ដាយបន្ទាប់មកសូមគោរពផ្ញើជូនបងស្រីលីបងស្រីសុនបងខ្មៅមីងរតនាមីងចៅមីងម៉ាស៊ីយាយម៉ឺននៅភូមិភ្នំអណ្ដូងជាមួយគ្នារួមទេសនាកំសាន្តផងដែរចាសសូមអញ្ជើញប្រិយមិត្តរួមរីករាយកំសាន្តនៅបទចម្រៀងដូចតទៅរលឹមតុកតុកងមៀងបងអើយទឹងដងក្នុងស្រែរលឹមតុកតុកងមៀងបងអើយទឹងដងក្នុងស្រែប្រុងមៀប្រុងបងហើយពីកំពុងយំ
ជាតិស្ងៀមស្ងាត់ច្រៀងដោយអ្នកចម្រៀងថាត់ជាងនិងធីងោជាការពេញចិត្តរបស់ម្ចាស់លិខិតសុភីនៅភូមិជ្រៃសាស្រុកថ្កូវខេត្តត្រាវែងជាដំបូងម្ចាស់លិខិតសូមគោរពផ្ញើជូនលោកឪពុកអ្នកម្ដាយបន្ទាប់មកសូមគោរពផ្ញើជូនក្រុមអ្នករៀបរៀងកម្មវិធីផងដែរចាសូមអរគុណម្ចាស់លិខិតបន្តមកម្ចាស់លិខិតក៏សូមគោរពផ្ញើជូនលោកគ្រូវ៉ាន់គ្រូណានៅស្រុកកៅកែមិត្តតានីមិត្តមីមិត្តហៀងនៅស្រុកកៅងៀងលោកតាវាសនានៅភូមិកំពង់ស្លារួមរីកិកសាមផងដែរចាសូមអញ្ជើញរីកិកសាមនៅបទចម្រៀងដូចតទៅI'm not afraid to die.
ឆ្លើយតបតាមសំណុំពររបស់ម្ចាស់លិខិតស៊ីម៉ែតនៅភូមិព្រែកអណ្ដឹងឃុំថនភូស្រុកមេស៊ូងខេត្តសុកចាំងជាដំបូងម្ចាស់លិខិតសូមគោរពផ្ញើជូនលោកតាលោកយាយនិងយាយកែវសូមជូនពរឲ្យលោកតាលោកយាយមានសុខភាពបរិបូរណ៍ហើយបន្តមកម្ចាស់លិខិតក៏សូមគោរពផ្ញើជូនលោកឪពុកអ្នកម្ដាយជាទីគោរពព្រមទាំងគ្រួសារអ៊ំពូមីងរបស់ស៊ីម៉ែទាំងអស់នៅតំបន់2បងប្រវាងម៉ាយនៅភូមិដៃអង្គូស្រុកមេស្វៀងខេត្តសុកចាំងរួមរីករាយកំសាន្តផងដែរក្រោយពេលសម្រាប់ពីការងារNow
ឲ្យនតិចម្រៀងនិងប្រិយមិត្តថ្ងៃនេះគឺបទបុប្ផាចំការស្នេហ៍និពន្ធដោយសិល្បករឆ្នាំគីមងិនច្រៀងដោយអ្នកចម្រៀងសាមែនបទនេះសូមឆ្លើយតបតាមសំណូមពររបស់ម្ចាស់លិខិតសុវណ្ណារានៅភូមិតាធាវស្រុកកៅកែខេត្តត្រាវែងជាដំបូងម្ចាស់លិខិតសូមគោរពផ្ញើជូនលោកឪពុកអ្នកម្ដាយលោកតាលោកយាយព្រមទាំងមាមីងនៅចំណោះជើងវត្តមហាពោធិវ័នតាធាវស្រុកកៅកែខេត្តត្រាវែងដោយមានពាក្យវាចាថាខ្ញុំតែងតែចងចាំជានិច្ចនៅរលអនុស្សាវរីយ៍ដែលបានកន្លងផុតទៅព្រមទាំងផ្ញើជូនមិត្តភក្តិបងប្អូនទាំងអស់អ្នកស្នេហាសិល្បៈដែលកំពុងតែទស្សនាកម្មវិធីផងដែរចា៎អាសូមអញ្ជើញប្រិយមិត្តរួមរីករាយកម្សាន្តនៅបទចម្រៀងនេះដូចតទៅស្រីស្រងមាសនួនមុននាងកូនកាំងជាកោផ្លែរាល់ថ្ងៃរងរដូវខែក៏ចង់ការស្រាយចិញ្ចឹមជីវិតបាទញាតិលោកអាសំដានក្នុងផងអាណត្តិសរសើររូបអូននេះមាសស្រីគ្រប់លក្ខណៈទីណា
ាស់កងកណ្ដងស្រងឡើងថ្នាក់ថ្នំនៅគ្នាម្ដងទៀតស្នេហាក្មេងក្មេងដូចភ្លឹងចំបានកើតភ្លាមអស់ឡែកស្នេហាក្មេងក្មេងដូចភ្លឹងចំបានកើតភ្លាមអស់ឡែកបន្តែមួយចំហេតុណៃបន្តែមួយចំហេតុរកគ្រឿងរកហេតុដែលគ្នាក៏ឆាប់ចាស់ចាស់ពីដើមចិត្តនឹងមិនជ្រើមដូចក្មេងសម័យចាស់ចាស់ពីដើមចិត្តនឹងមិនជ្រើមដូចក្មេងសម័យបើបានគ្នាមិនភ័យណៃបើបានគ្នាមិនភ័យដល់កូនដល់ប្រភេទនេះនឹងរកបានចាប់ត្រូវពេញចិត្តនៅចិត្តកំណត់ឯក្មេងស្មៃឥឡូវចាប់ត្រូវពេញចិត្តនៅចិត្តកំណត់មិនតន់ចិត្តគិតឲ្យឥតមិនតន់ចិត្តគិតឲ្យឥតបន្តែមួយទឹកសឹកមិនបោះសាមិនងាយនឹងរកបានស្នេហ៍លុកខ្សែ5ដល់ចាំងដើមីមិនងាយនឹងរកបានស្នេហ៍លុកខ្សែ5ដល់ចាំងដើមីជិះអន់ហុយគ្នាជិះអន់ហុយគ្នាស្រលាញ់មកណាស្នេហាតានឹងយាយស្នេហ៍ពីក្មេងវ័យដល់ចាស់កោងខ្នងស្នេហាតានឹងយាយស្នេហ៍ពីក្មេងវ័យដល់ចាស់កោងខ្នងអត់ថ្មីសក់ស្កើគ្មានមកណែអត់ថ្មីសក់ស្កើគ្មានមកដូចគ្នាកន្លងសងជួបជាតិក្រោយស្នេហ៍ចាស់ប្រាកដដែលកាន់ជើងច្រត់លុចចូលវត្តបាស្នេហ៍ចាស់ប្រាកដដែលកាន់ជើងច្រត់លុចចូលវត្តបាដូចស្នេហាយីនឹងតាដូចស្នេហាយីនឹងតាដល់មកណាក៏មិនចៃលែងសូមជម្រាបលានិងសន្យាវិលមកជួបវិញក្នុង
ធីលើកក្រោយទៀត